បាទសួស្តីបងប្អូនមិត្តជាងអរគ្នាបាទថ្ងៃនេះដែរយើងមានវីដេអូមួយទៀតដែរមកបង្ហាញបងប្អូនមិត្តជាងអរគ្នាពាក់ព័ន្ធនឹងទូរស័ព្ទដៃ Samsung A03 បាទដែលវាមានបញ្ហាទៅលើការសាកថ្មពេលដែលយើងបើកគ្រឿងសាកថ្មទៅវាអត់ផ្ដល់សញ្ញាសាកឲ្យនៅលើប្រអប់ថ្មហើយនេះយើងក៏ធ្វើការបិទគ្រឿងយើងដោតសាកទៅបាទតពីការយើងសាកទៅយើងពិនិត្យមើលទៅលើអំពែលើអីឃើញថានេះចាំបងប្អូនណាទូរស័ព្ទនេះឃើញថាសាកសញ្ញាអំពែអីលោតចូលធម្មតាបងប្អូនកម្រិតថា0.6 0អីនេះវាគឺវាចូលហើយបងប្អូនគឺសាកឡើងបាទចាំមើលភាគរយវាឡើងធម្មតាបងប្អូននេះសម្រាប់បងប្អូនមកជាងអស់គ្នាដែលគាត់មិនដែលជួបពីបញ្ហាបែបនេះបងប្អូនបងប្អូនមកជាងអស់គ្នាអាចធ្វើតាមវិធីនេះបានបាទបាទពេលដែលយើងបិទគ្រឿងទូរស័ព្ទដៃនេះដែរពេលដែលយើងបិទគ្រឿងគឺថាសាកថ្មចូលពេលដែលយើងបើកគ្រឿងគឺថាសាកថ្មចូលទេហើយខ្ញុំក៏មិនបង្អល់យូរដែរទៅធ្វើតាមចំណុចជំនាញដែលយើងបានធ្លាប់ជួបអញ្ចឹងណាតាមបទពិសោធន៍របស់ខ្ញុំបាទបាទនេះសម្រាប់បទពិសោធន៍របស់ខ្ញុំបងប្អូនហើយបើបងប្អូនជួបទៅលើពាក់ព័ន្ធជាមួយនឹង Samsung គ្រប់ model ទាំងអស់ Samsung គ្រប់ model ទាំងអស់បងប្អូនអាចធ្វើតាមវិធីខ្ញុំនេះបានហើយជំហានដំបូងដែលខ្ញុំត្រូវធ្វើសម្រាប់ទូរស័ព្ទបែបនេះគឺខ្ញុំយកអូម៉ែតវាស់ទៅលើភ្លើងរត់ចូលពីគូតសាកទៅស្នាប់បាទតើភ្លើងដែលរត់ចូលពីគូតសាកទៅស្នាប់គឺវាមាន5វ៉ុលអត់បាទអានេះឃើញថាយើងវាស់ឃើញជា5វ៉ុលបាទនោះឃើញថាជើងភ្លើងសីមាភ្លើងដែលប្រព័ន្ធភ្លើងអាបាទសំទោសប្រព័ន្ធភ្លើងដែលរត់វាចូលពីគូតសាកទៅឃើញថាមានភ្លើង5វ៉ុលមួយបាទបាទហើយយើងវាស់មើលនៅលើក្បាលថ្មឃើញថាអ៊ីសេសាវាផលិតភ្លើងឲ្យ3វ៉ុលជាងនេះបាទ3វ៉ុល4វ៉ុលបាទឃើញថាអញ្ចឹងក្បាលថ្មជើងបោករបស់វាឃើញថាអំពែអីធម្មតាហើយបាទប្លុកប្លុកក្បាលថ្មអញ្ចឹងឃើញថាអូខេធម្មតាហើយយើងក៏ឆែកតាមដំណាក់កាលទៀតវាស់វែងទៅឃើញថាភ្លើងវាមានគ្រប់គ្រាន់ប៉ុន្តែពេលដែលយើងសាកថ្មវានៅតែបែបហ្នឹងបែបលក្ខណៈថាសាកថ្មទៅពេលដែលយើងបើកគ្រឿងវាអត់សញ្ញាឲ្យសញ្ញាអត់ទេហ่ะបាទពេលដែលយើងបិទគ្រឿងគឺសាកភាគរយឯលោតធម្មតាអញ្ចឹងយើងតាមបទពិសោធន៍យើងដែលយើងធ្លាប់ជួបអឺកន្លងមកច្រើនឆ្នាំដែលយើងធ្លាប់ជួបបាទអញ្ចឹងយើងក៏ចាប់ផ្ដើមអឺសន្និដ្ឋានទៅលើគូតសាកបាទគូតសាកវាមុនគេបងប្អូនបាទអញ្ចឹងយើងយើងចាប់ផ្ដើមដាក់ស្រល់ផ្លុំអីចឹងមកកម្ដៅបងប្អូនចង់ដាក់ប៉ុន្មានដាក់ទៅប្រភេទគូតសាកសម្រាប់ខ្ញុំនេះអានេះកម្ដៅខ្ញុំដាក់300 370បាទខ្យល់50បាទអញ្ចឹងខ្ញុំចាប់ផ្ដើមផ្លុំផ្លុំហើយបាទនេះឃើញថាចេញហើយពេលយើងចេញអញ្ចឹងហើយយើងទៅរកគូតក្របថ្មីបាទគូតថ្មីបាទយើងថែមស្រល់តិចទៅបាទបាទហើយយើងដាក់ស្រល់ដាក់អីទៅហើយសម្រាប់ការតម្លាក់គូសានេះដែរបងប្អូនសម្រាប់បងប្អូនដែលមានចែកទេសដោយថាអ្នកខ្លះគាត់យកលុះបឺតសំណបាទគាត់យកមកបឺតឲ្យចេញជារឿងរៀងប្រហោងហើយគាត់តម្លាក់គាត់ផ្សារគាត់ប្រើផ្លុំចេះទេសម្រាប់ខ្ញុំបទពិសោធន៍ខ្ញុំគឺខ្ញុំផ្លុំចេះតម្លាក់ចូលបណ្ដោយបាទសំខាន់ដៃយើងឲ្យលះបងប្អូនតើដៃយើងអត់លះយើងផ្លុំអឺនៅនឹងមួយកន្លែងទៅវាអាចបណ្ដាលឲ្យខូចបដូលកដាលអញ្ចឹងណាបាទឥឡូវយើងចាប់ផ្ដើមផ្សារទៅលើជើងចលងភ្លើងរបស់វាយើងផ្សារទៅលើជើងចលងភ្លើង5វ៉ុលដែលវាឲ្យមកអឺទៅស្នាប់បាទអញ្ចឹងយើងផ្សារឲ្យស្អាតរៀបរយទៅបងប្អូនអានេះរបៀបដូរគូសារបងប្អូនគឺយើងធ្វើតាមបទពិសោធន៍រៀងៗខ្លួនទៅបើបងប្អូនមានវិធីសាស្ត្រថ្មីដែលស្រួលងាយជាងនេះបងប្អូនអាច comment នៅខាងក្រោមដើម្បីបង្ហាញទៅដល់មកជាងយើងអស់គ្នាដែលគាត់មិនដែលជួបអញ្ចឹងណាទៅលើ Samsung នេះមិនថាមកទេបងប្អូនខ្ញុំសឹងថា10អីវាមានបញ្ហាទៅលើ9ណាទៅលើគូតឌុយហ្នឹងពេលដែលវា ចេញពេលខ្លះទៅវាចេញអាសញ្ញាទៀននោះពណ៌លឿងនោះក៏វាអាចបណ្ដាលមកពីជើងឌុយនឹងដែរហើយអាការៈដូចខ្ញុំជួបផ្ទាល់នេះក៏អាចបណ្ដាលមកពីកូដឌុយដែរអញ្ចឹងជំហានដំបូងដំបូងរបស់យើងជំហានតូចតូចដែលយើងត្រូវធ្វើគឺយើងត្រូវធ្វើអាចំណុចតូចតូចក្នុងមុនណាបងប្អូនកុំមកចេញបញ្ហាបែបនេះបងប្អូនត្រូវចាប់ផ្ដើមធ្វើម៉ាស៊ីនហ្មងវាអត់ត្រូវអញ្ចឹងណាបងប្អូនឥឡូវយើងកឹបហើយយើងដូរហើយយើងកឹបសមាធិហើយយើងកឹបដោតវាទៅវិញមកតើវាដំណើរការអីធម្មតាអត់ការសាកថ្មសាកអីចឹងណាបាទរងចាំមើលឃើញថាសញ្ញាសាកឃើញមានហើយនេះហើយនេះលេខរៀងទី1នេះ0.6អំពែឃើញថាដូចជាប្រកដីហើយចាំមើលយើងចែកមើលអស់គ្នាអានេះយើងបិទគ្រឿងនេះយើងឃើញសាកចូលប៉ុន្តែយើងទៅបើកគ្រឿងមើលសិនតើសញ្ញាអន្ទះនោះវាមានគ្រប់គ្រាន់ហើយបាទហើយយើងបើកសិនទៅហើយសម្រាប់បងប្អូនណាដែលគាត់មិនទាន់បានចុច Subscribe ទៅលើ Channel ខ្ញុំ BN Repair នេះបងប្អូនកុំភ្លេចជួយចុច Subscribe Channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូល្អៗពីខ្ញុំអឺចែកម្លែកទៅលើចំណេះដឹងទៅលើបច្ចេកវិទ្យាអេឡិចត្រូនិកផ្នែកទូរស័ព្ទដៃបាទនិយាយទៅឲ្យតែមានពាក់ព័ន្ធជាមួយទូរស័ព្ទដៃមិនថាបញ្ហាណាទេបងប្អូនឲ្យថាខ្ញុំអាចចេះខ្ញុំអាចចែកម្លែកបានខ្ញុំចែកម្លែកទៅដល់បងប្អូនអរគ្នាអឺទស្សនាសម្រាប់ជាបទពិសោធន៍ធ្វើទៅលើទូរស័ព្ទដៃដែលបងប្អូនជួបសាកល្បងធ្វើទៅបាទចំណេះដឹងនេះគឺខ្ញុំអត់លាក់ទេគឺខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាទៅលើចំណុចមួយមួយទាំងអស់ដែលខ្ញុំជួបបាទរងចាំតិចទៅបាទនេះបាទឥឡូវយើងមើលអស់គ្នាបងប្អូនឃើញថាការសាកថ្មរបស់យើងឃើញថានេះ OK នេះសញ្ញាសាអីគឺមានរូបធម្មតាហើយបាទសញ្ញាសាគឺអន្ទះហើយវាមានធម្មតាបាទហើយអរគុណច្រើនមែនតើបងប្អូនអរគ្នាសម្រាប់ការទស្សនានៅវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ហើយជាចុងក្រោយសូមបងប្អូនកុំភ្លេចជួយចុច Subscribe Channel ខ្ញុំម្នាក់មួយផងបាទដើម្បីទទួលបាននូវវីដេអូល្អៗពីខ្ញុំបាទបន្តទៀតបាទសូមអរគុណជម្រាបលាបាទអរគុណច្រើនបងប្អូន។